សួស្តីបងប្អូនជនរួមជាតិខ្មែរជាទីគោរពសូមស្វាគមន៍មកកាន់ការបកអាក្រាតព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដ៏កក្រោកបំផុតប្រចាំឆ្នាំ2026នេះគឺជាថ្ងៃដែលប្រទេសមួយដែលតែងតែអួតអាងពីអំណាចយោធានិងរវល់តែរៀបចំល្បិចកលចង់ឈ្លានពានទឹកដីអ្នកជិតខាងនោះស្រាប់តែត្រូវរងការវាយប្រហារពីធម្មជាតិមច្ចុរៈភ្លើងនិងវិបត្តិសេដ្ឋកិច្ចជាន់កងពីជើងដល់ត្បូងពីកែបដល់លិទ្ធក្នុងថ្ងៃតែមួយប៉ុន្តែអ្វីដែលធ្វើឲ្យពិភពលោកត្រូវបើកភ្នែកធំនឹងហួសចិត្តបំផុតនោះគឺការផ្ទុះឆែកឃ្លាំងអាវុធកណ្ដាលបន្ទាយកងទ័ពជួរមុខនៅឯខេត្តសុរិន្ទដែលនៅគៀកនឹងព្រំដែនកម្ពុជាយើងតែម្ដងតើមានរឿងអាចកំបាំងអ្វីពិតប្រាកដនៅពីក្រោយការផ្ទុះនេះហេតុអ្វីបានជាមេទ័ពថៃត្រូវរត់ខ្វែងខ្វាត់បែកញើកប៉ុនក្រពតសូមបងប្អូនរឹតខ្សែក្រវ៉ាត់ឲ្យជាប់ហើយតាមដានការវិភាគបកអាក្រាតដ៏លម្អិតនេះជាមួយខ្ញុំបាទទាំងអស់គ្នាបងប្អូនហើយមុននឹងឈានដល់មហន្តរាយសមុទ្រភ្លើងនៅពេលយប់យើងត្រូវក្រឡេកមើលទិដ្ឋភាពនៅពេលព្រឹកថ្ងៃទី24កុម្ភៈ2026ជាមុនសិននៅម៉ោង 7:30 នាទីព្រឹកថ្នាក់ដឹកនាំកម្ពុជារបស់គេកំពុងតែញញឹមបិទមាត់មិនជិតជិះទូកលំហែកាយត្រួតពិនិត្យប្រឡាយទឹកក្នុងទីក្រុងបាងកកយ៉ាងរលូនចំណែងឯនៅតាមបន្ទាយយោធាឯណោះវិញលោកជំនួយការអគ្គមេបញ្ជាការកងទ័ពជើងគោកថៃឬគេហៅថាផឆផបថនិងមេតបធំកំពុងតែរវល់ស្លៀកពាក់ឯកសណ្ឋានកងទ័ពពិសេសចុះទៅថតរូបអង្គុយដំបាញមាត់រៀបចំឆាកល្ខោននយោបាយពួកគេបានយកតាហ៊ានម្នាក់ដែលរងរបួសមកធ្វើជាឧបករណ៍ឃោសនាដោយចោទប្រកាន់យ៉ាងកក្លឿនថារងរបួសដោយសារកម្លាំងបន្ទុនៃអាវុធផ្លោងពីភាគីកម្ពុជាគោលបំណងរបស់គេគឺច្បាស់ណាស់គឺចង់បញ្ឆេះកំហឹងជាតិនិយមនិងលាបពណ៌កម្ពុជាយើងថាជាអ្នកបង្កសង្គ្រាមប៉ុន្តែភាពក្រអឺក្រទូមនេះត្រូវបានបកអាក្រាតភ្លាមព្រោះស្រាប់តែយោធាភូមិភាគទី1របស់ថៃខ្លួនឯងដែលជាអ្នកគ្រប់គ្រងព្រំដែនផ្ទាល់បានចេញសេចក្តីថ្លែងការណ៍ទះកំ pl ៃមេខ្លួនឯងវិញថាទាហាននោះគ្រាន់តែរបួសបាតដៃពេលចុះល្បាតនិងបច្ចុប្បន្នមិនមានការញុះញង់ឬបង្កហេតុណាមួយពីសំណាក់កម្ពុជាឡើយឃើញទេបងប្អូនរវល់តែរៀបចំល្បិចកលប្រឌិតរឿងលាបពណ៌កម្ពុជារវល់តែបញ្ជ្រាបសង្គ្រាមចិត្តសាស្ត្រដល់ក្មេងៗសិស្សសាលាដោយពួកគេមិនបានដឹងខ្លួនទាល់តែសោះថាធម្មជាតិនិងកម្មពៀកំពុងតែរៀបចំទោសទណ្ឌដ៏ធ្ងន់ធ្ងរបំផុតសម្រាប់ពួកគេនៅយប់នេះហើយបងប្អូនជនរួមជាតិក្រោយពីថ្នាក់ដឹកនាំកម្ពុជារបស់គេបានបញ្ចប់ការញញឹមថតរូបជិះទូកលំហែកាយយ៉ាងសប្បាយអឺតអាទឹកនៅពេលព្រឹកនិងរវល់តែរៀបចំល្បិចកលលាបពណ៌កម្ពុជាយើងនៅតាមបន្ទាយយោធារួចមកឈានចូលដល់ពេលរសៀលស្រាប់តែផ្ទៃមេឃចាប់ផ្ដើមប្រែពណ៌ធម្មជាតិដែលធ្លាប់តែស្ងប់ស្ងាត់បានចាប់ផ្ដើមបញ្ចេញឫទ្ធិនិងផ្ញើសារព្រមានយ៉ាងសាហាវខកខើបំផុតទៅកាន់ថ្នាក់ដឹកនាំប្រទេសមួយនេះយើងក្រឡេកទៅមើលភាគខាងក្បោងជាមុនសិននៅវេលាម៉ោង 4 រសៀលនាខេត្តត្រាំងស្រាប់តែមានខ្យល់ព្យុះសង្គ្រាដែលអ្នកស្រុកហៅថាវាតភ័យបានបោកបក់មកយ៉ាងកម្រោលហាក់បីដូចជាកំហឹងមច្ចរាជកម្លាំងខ្យល់មិនត្រឹមតែបំបាក់ដើមឈើប៉ុណ្ណោះទេតែវាមានកម្លាំងខ្លាំងរហូតដល់ទាញបំបាក់បង្គោលភ្លើងតង់ស្យុងខ្ពស់ធ្វើពីបេតុងរឹងមាំរហូតដល់ទៅ10ដើមឲ្យបាក់រលំដូចគេបំបាក់ដើមត្រកួនបង្គោលភ្លើងយ៉ាក់ទាំងនោះបានដួលរលំសង្កត់កំទេចផ្ទះប្រជាពលរដ្ឋស្លូតត្រង់ជាង32ខ្នងនៅក្នុងឃុំខួនភោឲ្យរាបស្មើដល់ដីសូម្បីតែទីអារាមវត្តអារាមនិងសាលារៀនដែលជាទីសក្ការៈនិងកន្លែងផ្ដល់ចំណេះដឹងក៏រងការវាយប្រហារខ្ទេចខ្ទីគ្មានសល់តើពេលនោះមេតបដែលពូកែតែងតួថតរូបនៅឯណារៀសរងគ្រោះស្រែកយំពេញភូមិគ្មាននរណាជួយទាន់ឡើយមិនទាន់អស់ទេបងប្អូនងាកមកភៀកខាងជើងឯណោះវិញនៅខេត្តភិតសាលិនលោកនាវេលាយប់ក៏មានខ្យល់ព្យុះរដូវក្តីបានបោកបប់យ៉ាងសាហាវនៅឯវត្តច័ន្ទតាវ៉ាន់អកប៉ុន្តែអ្វីដែលធ្វើឲ្យអ្នកស្រុកព្រឺសម្បូរនឹងតោកស្លុតបង្ថត់នោះគឺកម្លាំងខ្យល់បានទាញបោកដើមផូយៈអាយុក្បែរ100ឆ្នាំឲ្យបាក់រលំរលើងរឹសបញ្ច្រាស់ជើងឡើងលើមេឃបែបនេះគឺសបញ្ជាក់យ៉ាងច្បាស់ថាបារមីត្រីបាំងដកចេញហើយនេះមិនមែនជារឿងចៃដន្យទេវាគឺជាប្រភពអាក្រក់បំផុតដែលបញ្ជាក់ថាទឹកដីមួយនេះកំពុងតែបាត់បង់សេរីសួស្តីដោយសារតែថ្នាក់ដឹកនាំរបស់គេកំពុងតែដើរផ្លូវខុសនិងប្រព្រឹត្តទង្វើមិនគប្បីមកលើប្រទេសជិតខាងងាកមកផ្នែកសេដ្ឋកិច្ចជាតិវិញម្ដងនៅថ្ងៃដដែលនោះលោកនាយករដ្ឋមន្ត្រីថៃអនុទានឆានវីរៈគូល
ត្រូវបង្ខំចិត្តចេញមកធ្វើបាត់សម្ភារទាំងទឹកមុខស្លេកស្លាំងនិងតានតឹងបំផុតហេតុអ្វីព្រោះមហាអំណាចសហរដ្ឋអាមេរិកបានលេងថក្តីប្រកាសវាយប្រហារសេដ្ឋកិច្ចថៃដោយប្រយច្បាប់ពាណិជ្ជកម្មដំឡើងពន្ធនាំចូល 5% ភ្លាមគ្មានការយោគយល់ឡើយសម្រាប់ប្រទេសថៃដែលដង្ហើមសេដ្ឋកិច្ចពឹងផ្អែកទាំងស្រុងលើការនាំចេញការដំឡើងពន្ធ 5% ភ្លាមនេះគឺមិនខុសពីការទាញផ្ដាច់អុកស៊ីហ្សែនធ្វើឲ្យវិស័យនាំចេញរបស់គេស្ទើរតែកាំងបេះដូងស្លាប់ភ្លាមរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងក្រសួងពាណិជ្ជកម្មត្រូវកោះប្រជុំបន្ថនរត់ខ្វែងខ្វាត់ដោយស្រមោចត្រូវទឹកក្តីនិងចុងក្រោយដើម្បីបញ្ជាក់ពីទំហំនៃមហន្តរាយដែលតាមវាយលុកមិនឲ្យដកដង្ហើមរួចឈានចូលដល់ម៉ោង 2 រំលងអធ្រាត្រនាខេត្តនុនថាបុរីដែលមានទីតាំងនៅគៀកបង្កើយនឹងរដ្ឋធានីបាងកកឃ្លៀងស្តុកខោអាវមួយទឹកខ្នាតធំទំហំជាង 3000 ម៉ែត្រការ៉េត្រូវបានមច្ចុរីភ្លើងលេបត្របាក់คล้ายជាសមុទ្រភ្លើងដ៏សន្ធោសន្ធៅបញ្ចេញពន្លឺក្រហមឆ្អៅកាឡៃផ្ទៃមេឃកណ្ដាលយប់កម្លាំងភ្លើងបានឆាបឆេះយ៉ាងកម្រោនិងលឿនរហ័សបំផុតទ្រព្យសម្បត្តិនិងទំនិញតម្លៃជាង 5 លានបាតត្រូវឆាបឆេះរលាយម៉ត់សល់ត្រឹមតែគំនោផែកផង់ក្នុងមួយប៉ព្រិចផ្លេករថយន្ត Mazda មួយគ្រឿងដែលចតនឹងក្បែរនោះត្រូវកម្ដៅភ្លើងរំលាយឆេះសល់តែគ្រោងឆាំងដែកយ៉ាងសង្វេគបំផុតអ្វីៗគ្រប់យ៉ាងត្រូវបានបំផ្លាញខ្ទេចខ្ទីគ្មានសល់អ្វីអាចសង្គ្រោះបានសូម្បីតែបន្តិចប៉ុន្តែអ្វីដែលគួរឲ្យរន្ធត់បំផុតនោះគឺទិដ្ឋភាពនៃសេចក្តីវិនាសនៅខាងក្រៅឃ្លាំងប្រជាពលរដ្ឋថៃដែលរស់នៅជុំវិញទីនោះត្រូវភ្ញាក់ពីដំណេកកណ្ដាលយប់ងងឹតទាំងភ័យឡតប្រលឹងសំឡេងស្រែកឆៅឡៅសំឡេងវត្ថុផ្សេងផ្ទុះបែកនិងសំឡេងភ្លើងឆែកកក្រឹកកក្រែងបានធ្វើឲ្យមនុស្សម្នារត់បុកទង្គិចគ្នាចែកជើងគ្នារត់ប្រសិទ្ធប្រសាចេញពីផ្ទះសូម្បីតែលោកយាយចំណាស់អាយុ61ឆ្នាំម្នាក់គ្រាន់តែបើកភ្នែកឡើងឃើញអណ្ដាតភ្លើងឆាបឆេះគៀកនឹងផ្ទះគាត់ភ័យញ័រជើងរត់យកប្រាស់អាយុស្ទើរតែឈានជើងមិនរួចគាត់ស្រែកហៅអ្នកជិតខាងទាំងបាត់បង់ស្មារតីភ័យតក់ស្លុតរហូតដល់វង្វេងភ្លេចសូម្បីតែលេខទូរស័ព្ទកូនខ្លួនឯងដៃយួរបានតែអីវ៉ាន់មួយកញ្ចប់រត់គេចចេញពីមច្ចុរិកភ្លើងទាំងត្រដាបត្រដួលទិដ្ឋភាពពេលនោះគឺមិនខុសពីការរត់គេចពីភ្លើងសង្គ្រាមនោះទេម្នាក់គិតតែពីប្រវេសប្រវាសទាញកូនទាញចៅរត់រកតែប្រាស់អាយុប៉ុណ្ណោះបងប្អូនឃើញទេគ្រាន់តែមួយថ្ងៃសោះធម្មជាតិវាយប្រហារពីត្បូងដល់ជើងអ្វីដែលខ្ញុំទើបរៀបរាប់នេះវាគ្រាន់តែជាកូនរលកនៃការប្រមានប៉ុណ្ណោះព្រោះមហន្តរាយនឹងកម្មវិធីដ៏ធំបំផុតដែលក៏ក្រាកញ័ររញ្ជួយដល់ឆ្អឹងខ្នងកងទ័ពថៃនោះកំពុងតែរងចាំផ្ទុះឡើងនៅឯខេត្តសូរិននាវេលាយប់នេះឯងប៉ុន្តែរឿងដែលធ្វើឲ្យកងទ័ពថៃបែកសម្បុកនិងញ័ររញ្ជួយក៏ក្រាកដល់កៅអីថ្នាក់ដឹកនាំនៅទីក្រុងបាងកកយ៉ាងពិតប្រាកដនោះបានផ្ទុះឡើងនៅវេលាម៉ោង 7:30 នាទីយប់នៅកណ្ដាលខេត្តសូរិនដែលជាខេត្តជួរមុខដាក់ពង្រីកទ័ពជាប់ព្រំដែនកម្ពុជាយើងស្រាប់តែមានអធិភ័យដ៏មហិមានិងអាចកំបាំងបំផុតមួយបានឆាបឆេះយ៉ាងសាហាវខខើនៅក្នុងបន្ទាយកងនគរបាលល្បាតព្រំដែនលេខ21ស្ដាប់ឲ្យច្បាស់ណាបងប្អូនកន្លែងដែលកំពុងឆេះសន្ធោសន្ធៅនេះមិនមែនឆេះរោងបាយមិនមែនឆេះរោងឡានឬគំនរសម្រាមទេតែវាឆេះចំបេះដូងនៃបន្ទាយនោះគឺឃ្លាំងស្តុកអាវុធយុទ្ធសាស្ត្រជាតិតែម្ដងយោងតាមប្លង់សម្ងាត់ឃ្លាំងអាវុធនេះត្រូវបានបែងចែកជា4ហ្សូនយ៉ាងធំទូលាយអណ្ដាតភ្លើងនៃមច្ចរិយបានផ្ដាំឆាបឆេះយ៉ាងកក្រើកមុនគេនៅហ្សូនទី1តើបងប្អូនដឹងទេថាហ្សូនទី1មានអ្វីខ្លះវាជាកន្លែងស្តុកទុកគ្រាប់កំភ្លើងត្បូងនិងគ្រាប់រ៉ុកកែតប្រឆាំងរដ្ឋាគ្រោះ RPG ដ៏គ្រោះថ្នាក់និងមានកម្លាំងបំផ្លិចបំផ្លាញខ្ពស់បំផុតគ្រាន់តែឃើញអណ្ដាតភ្លើងឆាបឆេះភ្លាមមន្ត្រីប្រចាំការមិនហ៊ានសូម្បីតែយកបំពង់ពន្លត់អគ្គិភ័យទៅបាញ់ពួកគេបានត្រឹមតែស្រែកប្រកាសអាសន្នយ៉ាងចលាចលហើយនាំគ្នារត់យកប្រាស់អាយុចេញពីទីនោះត្រឹមតែប៉ុន្មានវិនាទីប៉ុណ្ណោះអណ្ដាតភ្លើងបានលោតផ្លោះទៅឆាបឆេះហ្សូនទី2បន្តទៀតដែលជាឃ្លាំងស្តុកគ្រាប់កំភ្លើងធុនតូចរាប់ម៉ឺនរាប់សែនគ្រាប់ពេលនោះហើយបងប្អូនដែលសំឡេងផ្ទុះក្រាំងផាំងប្រាវបានបន្លឺឡើងបន្តគ្នាឥតឈប់ឈររហូតដល់ម៉ោង 9 យប់ទិដ្ឋភាពពេលនោះគឺមិនខុសពីសមរភូមិសង្គ្រាមលោកនោះទេគ្រាប់កំភ្លើងរាប់ម៉ឺនគ្រាប់ត្រូវកំណៅភ្លើងដុតបញ្ឆេះខ្ទាតបាញ់ចេញមកក្រៅខណៈកំទេចកំទីអំបែងគ្រាប់បែកនិងគ្រាប់ RPG បានផ្លោងហោះកាត់អាកាសយ៉ាងសាហាវខខើក្នុងភាពវេវរនោះ
មន្ត្រីកងកម្លាំងម្នាក់ឈ្មោះអនុសេនីយ៍ឯកវិសាលយេនភេទរត់គេចមិនទាន់ត្រូវអំបែងគ្រាប់ផ្លោងហោះមកកាត់ផ្ដាច់កជើងស្ដាំដួលដេកក្នុងធ្លុកឈីមត្រូវមិត្តភ័ក្តិសែងអូសចេញពីសមុទ្រភ្លើងបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកងទ័ពវីរវត្តយោធិនទាំងត្រដាបត្រដួទិដ្ឋភាពនៅខាងក្រៅបន្ទាយឯណោះវិញគឺប្រៀបដូចជាថ្ងៃអវាសនៈកលមកដល់អាជ្ញាធរត្រូវបង្ខំចិត្តចេញប័ណ្ណបញ្ជាក្តៅគគុកប្រកាសតំបន់នោះជាតំបន់គ្រោះថ្នាក់និងជំនះបន្ទាន់គ្រួសារកងទ័ពនិងប្រជាពលរដ្ឋស្លូតត្រង់ជាង300នាក់ដែលធ្លាប់តែគិតថារស់នៅក្បែរបន្ទាយทหารមានសុវត្ថិភាពនោះឥឡូវនេះត្រូវអបកូនអបចៃយួរបានតែខោអាវមួយកញ្ចាប់រត់ចែកជើងគ្នាចោលផ្ទះកណ្ដាលយប់ងងឹតទាំងសំលេងគ្រាប់បែកកងតបខ្លួនឯងកំពុងផ្ទុះដេញតាមពីក្រោយអ្វីដែលគួរឲ្យហួសចិត្តនិងសោយចុកពោះបំផុតនោះគឺសូម្បីតែឆ្កែប៉ូលីស K9 ដែលធ្លាប់តែហ្វឹកហាត់ខ្លាំងពូកែកាចសាហាវនោះក៏ត្រូវភ័យបាក់ស្បាតលែងហ៊ានព្រុសត្រូវគ្រូបង្ហាត់អូសខ្សែរត់គិតពីសមុទ្រភ្លើងទាំងវេវរអគិភ័យឆាបឆេះខ្លាំងរហូតដល់កងឡានទឹកជាង10គ្រឿងដែលបញ្ជូនមកមិនមាននរណាម្នាក់ហ៊ានបើកចូលគៀកដាច់ខាតព្រោះខ្លាចគ្រាប់ RPG ប្លង់ចំពួកគេត្រូវប្រើប្រាស់យុទ្ធសាស្ត្រថាបណ្ដាក់ទឹកដោយយកឡានទឹកសម្ពាធខ្ពស់របស់យោធាឈរជាខែលមុខគេហើយឲ្យឡានទឹកសាឡាក្រុងបូបបញ្ជូនទឹកពីក្រោយដោយចំណាយពេលប្រយុទ្ធជាង4ម៉ោងប្រើប្រាស់ drone ចាប់កម្ដៅហោះពីលើទើបអាចគ្រប់គ្រងអណ្ដាតភ្លើងបានដោយលំបាកលំបិននៅម៉ោង 11:30 នាទីប៉ុន្តែអ្វីដែលធ្វើឲ្យយើងនឹងអ្នកតាមដានព្រឺសម្បូរស្រាវឆ្អឹងខ្នងបំផុតនោះគឺភ្លើងបានឆេះរាលដាលទៅគៀកនឹងហ្សូនទី4ទៅហើយតើហ្សូនទី4មានអ្វីវាគឺជាឃ្លាំងស្តុករំសេវផ្ទុះប្រភេទ TNT ដ៏មហាសាលបងប្អូនសាកល្បងស្រមៃមើលចុះបើសិនជាយប់នោះកងឡានទឹកទប់មិនតាន់ហើយភ្លើងរាលដាលដល់ទីនោះមែននោះកម្លាំងបន្ទុះរំសេវ TNT រាប់សិបតោននិងកំទេចបន្ទាតឆដមុតសៃមួទាំងមូលនិងភូមិអ្នកស្រុកដែលនៅជុំវិញនោះឲ្យរៀបស្មាដល់ដីคล้ายជាភ័ក្រផង់ខឹងមួយប៉ព្រិចភ្នែកជាមិនខានតានេះឬជាការធានាសុវត្ថិភាពរបស់កងទ័ពដែលចង់ទៅគំរាមកំហែងគេនោះសូម្បីតែឃ្លាំងអាវុធខ្លួនឯងស្ទើរតែផ្ទុះកំទេចរះខ្លួនឯងរាប់រយនាក់ទៅហើយក្រោយពីផ្ទុះឆែកយ៉ាងសន្ធោសន្ថែវនិងប្រជាជនថៃរត់ចែកជើងគ្នាស្រែកយំពេញភូមិអស់ហើយថ្នាក់ដឹកនាំកម្ពុជាប្រចាំតំបន់រួមមានលោកអភិបាលខេត្តសូរិននិងមេបញ្ជាការមណ្ឌលយោធាទី25ត្រូវបង្ខំចិត្តចេញមុខមកធ្វើសន្និសីទកាសែតបន្ទាន់កណ្ដាលយប់ទាំងទឹកមុខស្លេកស្លាំងនិងបែកញើសប៉ុនគ្រាប់ពោតទាំងហើយប៉ុន្តែអ្វីដែលធ្វើឲ្យពិភពលោកស្ដាប់ហើយចង់ទាស់កំ pl ែវហួសចិត្តបំផុតនោះគឺការសន្និដ្ឋានពីមូលហេតុនៃការផ្ទុះលោកមេបញ្ជាការយោធាបានកាន់មីក្រូហ្វូនឆ្លើយដោះសារយ៉ាងរអាក់រអួលប្រៀបដូចជាក្មេងកុហកចាស់ថាបាទមូលហេតុទំនងที่មកពីកម្ដៅងុំព្រោះថ្ងៃនេះអាកាសធាតុក្តៅខ្លាំងពេកហើយដោយសារតែក្តៅពេកមន្ត្រីយាមក៏បានបើកទ្វារឃ្លាំងចោលដើម្បីបញ្ចេញខ្យល់ទើបវាបណ្ដាលឲ្យទុះសេផ្ទុះតែម្ដងទៅអូហូស្ដាប់ឲ្យច្បាស់ណាបងប្អូនតើបងប្អូនធ្លាប់ឮប្រវត្តិសាស្ត្រនេះទេឃ្លាំងស្តុកគ្រាប់រមាត់ RPG និងគ្រាប់កំភ្លើងត្បាល់របស់យោធាថ្នាក់ជាតិបែរជាអាចផ្ទុះឆេះដោយសារតែអាកាសធាតុក្តៅតើនេះជាស្តង់ដារកងទ័ពមហាអំណាចដែលតែងតែអួតអាងចង់ដាច្បាំងជាមួយប្រទេសជិតខាងនោះមែនទេសុំសួរមួយម៉ាត់ចោះបើគ្រាន់តែកម្ដៅព្រះអាទិត្យសោះធ្វើឲ្យឃ្លាំងអាវុធផ្ទុះខ្លួនឯងបែបនេះចោះទម្រាំដល់ពេលមានសង្គ្រាមពិតប្រាកដតើអាវុធអស់ទាំងនេះអាចយកទៅបាញ់ការពារនរណាបានវាមិនទុះសេផ្ទុះស្លាប់តាំងពីមិនតាន់ដកកៃបាញ់តែហើយទេឬចំណុចកំ pl ែងទី2គាត់ហ៊ាននិយាយថាបើកទ្វារឃ្លាំងចោលដើម្បីបញ្ចេញខ្យល់ឃ្លាំងអាវុធយុទ្ធសាស្ត្រជាតិដែលពោពេញដោយគ្រាប់បែកបែរជាអាចបើកទ្វារចោលស្រេចតែចិត្តដោយបើកទ្វាររោងចិញ្ចឹមមាន់ទេឬតើប្រព័ន្ធសន្តិសុខការពារសីតុណ្ហភាពប្រព័ន្ធ sprinkler ស្វ័យប្រវត្តិនិងវិន័យកងទ័ពដែលចំណាយលុយជាតិរាប់ពាន់លានលុះយកទៅទុកនៅឯណាអស់ហើយរឿងនេះវាមិនសាមញ្ញទេបងប្អូនវាកាន់តែកក្រើកនិងអថាកំបាំងរហូតដល់ថ្នាក់ដឹកនាំនៅទីក្រុងបាងកកអង្គុយលើកៅអីលែងជាប់ហើយភ្លាមនោះលោកឧត្តមសេនីយ៍តូវិនថៃសុវ៉ារីអ្នកនាំពាក្យកងទ័ពជើងគោកថៃត្រូវប្រញាប់លោតចេញមកអន្តរាគមន៍កាត់យប់ដោយប្រកាសអង្វរកកុំឲ្យរាស្ត្រស្លន់ភ្នល់និងប្រឹងប្រកែកការពារយ៉ាងចាស់ដៃថាសូមកុំយល់ច្រឡំនេះមិនមែនជាអំពើវិនាសកម្មឬការលួចបំផ្ទុះទេពួកគេថែមទាំងប្រកាសប្រើ hashtag ទប់ស្កាត់ពាក្យជាចាមរាមយ៉ាងក្តៅគគុកទៀតផងប៉ុន្តែអថកំបាំងមួយធំត្រូវបានបែកធ្លាយនៅក្នុងរាយការណ៍លម្អិតបានបញ្ជាក់យ៉ាងច្បាស់ថា
Zone ទី3ដែលជាឃ្លាំងស្តុកក្របបែកគឺត្រូវបានគេជំលះនិងដឹកយកចេញពីឃ្លាំងអស់រលីងមុនពេលកើតហេតុបាត់ទៅហើយសួស្ដីតើនេះមានន័យថាម៉េចហេតុអ្វីបានជាមានការបញ្ជាឲ្យរើក្របបែកចេញពី Zone ទី3មុនពេលឃ្លាំងផ្ទុះឆេះតើពួកគេមានញៀនទិព្វដឹងមុនថានឹងមានការទុះសេឆេះដោយសារអាកាសធាតុក្តៅមែនទេឬមួយក៏មាននរណាម្នាក់នៅពីក្រោយរឿងនេះរៀបចំគម្រោងដុតបំផ្លាញឃ្លាំងអាវុធខ្លួនឯងដើម្បីបំផ្លាញភស្តុតាងបិទបាំងអំពើពុករលួយនៃការលួចលក់អាវុធចិននេះនៅតែជាសញ្ញាសួរដ៏ធំនិងជាស្រមោលខ្មៅងងឹតដែលធ្វើឲ្យថ្នាក់ដឹកនាំកងទ័ពថៃបែកសម្បុករត់ដោះស្រាយឆ្លេឆ្លាយលាក់មុខមិនជិតរហូតមកដល់វិនាទីនេះបងប្អូនជនរួមជាតិជាទីគោរពព្រឹត្តិការណ៍វិនាសកម្ម24ម៉ោងនិងការផ្ទុះឃ្លាំងអាវុធដ៏អាម៉ាស់នេះគឺបានបញ្ជាក់យ៉ាងច្បាស់ក្រឡែតថាទង្វើទុច្ចរិតលាក់មិនចិត្តឡើយហើយធម្មជាតិក៏មិនលែងដៃដែរអ្នកដែលតែងតែគិតគូររៀបចំអាវុធចង់គំរាមកំហែងនិងលៀបពណ៌អ្នកដទៃទីបំផុតអាវុធទាំងនោះមិនទាន់បានបាញ់ចេញមួយគ្រាប់ផងក៏ត្រូវធម្មជាតិនិងកម្មពៀដុតគំទេចចោលនៅក្នុងផ្ទះខ្លួនឯងបង្កភាពវឹកវរបោរាកខ្លួនឯងខណៈដែលព្រឹកព្រលឹមពួកគេរវល់តែចុកលៀងខួរក្មេងៗនិងលៀបពណ៌កម្ពុជាដល់ពេលយប់ធម្មជាតិបានប្រគល់រង្វាន់ជាការផ្ទុះឃ្លាំង RPG ដល់កក្រកដីជូនពួកគេវិញកូនខ្មែរគ្រប់រូបត្រូវតែដឹងពីការពិតមួយនេះដើម្បីពង្រឹងស្មារតីនិងមានមោទនភាពជាតិកម្ពុជាយើងស្រឡាញ់សន្តិភាពយើងមានយុត្តិធម៌មានសច្ចធម៌និងមានបារមីដូនតាថែរក្សាជានិច្ចតើបងប្អូនយល់យ៉ាងណាដែរចំពោះលេសដោះសាររឿងអាកាសធាតុក្តៅធ្វើឲ្យផ្ទុះឃ្លាំងអាវុធ RPG របស់មេទ័ពថៃនៅពេលនេះតើបងប្អូនយល់ថានេះគឺជាកម្មពៀនិងជាលទ្ធផលនៃអសមត្ថភាពរបស់ពួកគេមែនដែរឬទេសូមបងប្អូនខមមិនបញ្ចេញមតិនៅខាងក្រោមវីដេអូនេះទាំងអស់គ្នាសូមបងប្អូនជួយ share វីដេអូឯកសារដ៏កម្រមួយនេះឲ្យបានទៅដល់កៅភ្នែកកូនខ្មែររាប់លានអ្នកនៅជុំវិញពិភពលោកដើម្បីដាស់ស្មារតីជាតិសូមកុំភ្លេចចុច like និងចុច subscribe channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍បន្តទៀតសម្រាប់ថ្ងៃនេះខ្ញុំបាទសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនាសូមជម្រាបលា